ដែលចាំទីយុវជនកែឆ្នៃឡានសេរីឆ្នាំ92ឲ្យខ្លាយជាសេរីទំនើបនោះក្រសួងបានអនុញ្ញាតឲ្យឈាកឡើយបាទប្រិមត្តនេះគឺតកតងនឹងការពីប្រមាណថ្ងៃមុននោះគឺលបីបាទតកតងនឹងយុវជនម្នាក់ហ្នឹងគឺគាត់បានមានកម្រិតឆ្នៃប្រឌិតបាទអមែនតើដោយបានយករថយន្តសេរីចាស់បាទកម្រីសេរីចាស់យកមកកែឆ្នៃធ្វើជារថយន្តសេរីម៉ាកស្ព័របាទទំនើបតែឥឡូវនេះត្រូវបានក្រសួងហ្នឹងគឺមិនអនុញ្ញាតឲ្យឈាកនោះឡើយ បាទអញ្ចឹងប្រិយមិត្តយើងមកតាមដានទាំងអស់គ្នាមើលថាតើហេតុផលអ្វីដែលមិនឲ្យគ្នាអនុញ្ញាតបាទមិនគ្រប់គ្រងអញ្ចឹងនោះបាទហើយអត្ថបទនេះដែរគឺដកស្រង់ចេញពីកាសែតកោះសន្តិភាពផងដែរបាទខេត្តបន្ទាយមានជ័យនៅទីបំផុតការកែឆ្នៃរថយន្តកាមេរីសេរីចាស់មកជារថយន្តសេរីថ្មីដែលអ្នកណានណាក៏មានការស្ងើចសរសើរនោះមិនត្រូវបានក្រសួងសាធារណការនិងដឹកជញ្ជូនអនុញ្ញាតឲ្យឈាកនោះឡើយ នឹងបានបង្ហាញពីហេតុផលមួយចំនួនពីការមិនអនុញ្ញាតនោះគឺការកែឆ្នៃខុសច្បាប់និងប៉ះពាល់ដល់កម្មសិទ្ធិបញ្ញាថែមទៀតផងលោកឈុនសុផាន់ជាម្ចាស់សហគ្រាសម៉ាស៊ីនច្រូតស្រូវខ្នាតធំនិងជាអ្នកលក់គ្រឿងបន្លាស់នៅក្នុងក្រុងសរីសុផាន់ស្រុកមង្គលបុរីបានប្រាប់អ្នកសារព័ត៌មានយើងតាមរយៈទូរស័ព្ទនៅថ្ងៃទី6ខែកញ្ញាឆ្នាំ2023ថាក្រោយពីកូនប្រុសរបស់គាត់ឈ្មោះថាឈុនណារ៉ាអាយុ22ឆ្នាំបានកែឆ្ន
ឲ្យ មាន រូប ភាព ជា រថ យន្ត ថ្មី ក៏ បាន យក ទៅ ឈាក នៅ មន្ទីរ សាធារណៈ ការ និង ដឹក ជញ្ជូន ខេត្ត លោក ឈួន សុផាន់ បាន បន្ត ថា នៅ ពេល ដែល យក ទៅ ឈាក នោះ ក៏ បាន ប្រាប់ ដល់ មន្ត្រី ជំនាញ ថា នេះ ជា រថ យន្ត កាមេរី សេរី ឆ្នាំ 1992 ដែល កូន ប្រុស គាត់ បាន យក មក កែ ច្នៃ ជា រថ យន្ត សេរី ទំនើប ថ្មី ពេល នោះ មន្ត្រី ត្រួត ពិនិត្យ លើ ឯកសារ គឺ មាន គ្រប់ គ្រាន់ ទាំង អស់ តែ រថ យន្ត ចាស់ កែ ច្នៃ ជា រថ យន្ត សេរី ថ្មី ទើប ជា បញ្ហា ទោះបីជាបែបណា ក្រុម មន្ត្រី បាន ថត រូប រថ យន្ត ដែល សុំ ឈាក នោះ បង្ហោះ ទៅ ឲ្យ មន្ត្រី ជំនាញ របស់ ក្រសួង ពិនិត្យ និង រងចាំ រហូត មក និង ទើប ទទួល ព័ត៌មាន ថា ក្រសួង មិន ចេញ ឲ្យ ឈាក ទេ ដោយ សារ រថ យន្ត កែ ច្នៃ ខុស ច្បាប់ និង កម្ម សិទ្ធិ បញ្ញា ពិត ជា គួរ ឲ្យ សោក ស្ដាយ ណាស់ ចំពោះ ការ ខិត ខំ ប្រឹង ប្រែង របស់ កូន ប្រុស គាត់ ដែល ខិត ខំ កែ ច្នៃ រថ យន្ត សេរី ចាស់ មក ជា រថ យន្ត សេរី ថ្មី បែប នេះ បាន កោត សរសើរ កូន ប្រុស របស់ គាត់ យ៉ាង ខ្លាំង ដែល ឪពុក គ្មាន លុយ ទិញ រថ យន្ត សេរី ទំនើប ឲ្យ កូន ជិះ ហើយ កូន ប្រុស ទិញ រថ យន្ត កាមេរី សេរី ឆ្នាំ 1992 ចង់ កោត ស្ដាំ ក្នុង តម្លៃ 1500 ដុល្លារ យក មក កែ ច្នៃ អស់ រយៈ ពេល ជាង 1 ឆ្នាំ ទើប រួច រាល់ ហើយ ក៏ យក មក ឈាក សម្រាប់ ឆ្នាំ 2020 នេះ មិនតែ ប៉ុណ្ណោះ ថែម ទាំង ត្រូវ បាន បង ប្អូន ប្រជា ពលរដ្ឋ មាន ការ កោត សរសើរ គ្រប់ គ្រប់ គ្នា និង ថត ជា អនុស្សាវ រីយ៍ ថត បង្ហាញ ក្នុង បណ្ដាញ សង្គម ទៀត ផង លោក សុក ចន្ទថា ប្រធាន មន្ទីរ សាធារណៈ ការ និង ដឹក ជញ្ជូន ខេត្ត បាន ថ្លែង ថា រថ យន្ត សេរី ចាស់ ដែល កែ ច្នៃ រថ យន្ត សេរី ថ្មី ហើយ យក មក ឈាក នោះ ដោយ សារ តែ ឯកសារ រថ យន្ត ផលិត នៅ ក្នុង ឆ្នាំ 1992 ហើយ ត្រឹក ហើយ បាន កែ ច្នៃ ជា រថ យន្ត សេរី ថ្មី ទើប មន្ត្រី ជំនាញ បាន ថត រូប បង្ហោះ ឲ្យ មន្ត្រី ជំនាញ ក្រសួង ពិនិត្យ មើល សិន ដែល ទី បំផុត គឺ មិន អនុញ្ញាត ឲ្យ ឈាក ទេ បាត់ ប្រិមត្ត នេះ គឺ តាក់ទង នឹង ការ លើក ឡើង បាហេតផល មួយ ចំនួន របស់ ក្រសួង សាធារណៈ ការ និង ដឹក ជញ្ជូន ដោយ សារ តែ រថ យន្ត នឹង គឺ កែ ច្នៃ ពី សេរី ចាស់ មក សេរី ថ្មី ហើយ វា អាច ប៉ះ ពាល់ ដល់ កម្ម សិទ្ធិ បញ្ញា ថែម ទៀត ផង បាទ មិន ហា បាទ យ៉ាង មិន ដឹង ថា យ៉ាង ម៉េច ដែរ បាទ ប្រិមត្ត ជួយ ខមមិន មើល ថា តើ ការ យល់ ឃើញ របស់ ក្រសួង នឹង វា ជា ការ ត្រឹម ត្រូវ ដែរ ទេ អរគុណ ណាស់ ប្រិមត្ត សម្រាប់ ការ តាម ដាន នៅ អត្ថបទ ខ្លី នេះ